កញ្ញាយេយេក្រុមចិត្តត្បិតធ្វើប៉ុនមិនបានប៉ុនតារាកំ pl ែងតារាសម្ដែងដ៏ល្បីកញ្ញាយេយេដែលគេដឹងថាក្នុងពេលនេះនាងកំពុងតែសម្រាប់ព្យាបាលខ្លួនក្រោយពីធ្វើតេស្តរកឃើញវិជ្ជមានមេរោគ COVID-19 នៅថ្ងៃទី20ខែមេសាឆ្នាំ2021នោះបានជួបរឿងមិនសប្បាយចិត្តស្អិតទ្រូងនិយាយមិនចេញបានត្រឹមតែទន្ទឹងពាក្យថាធ្វើបុណ្យមិនបានបុណ្យដោយសារតែសមាជិកជាច្រើនក្នុងគ្រួសាររបស់នាងគឺត្រូវបានធ្វើតេស្តរកឃើញថាមានវិជ្ជមានមេរោគ COVID-19 ដោយនាងពោលទាំងក្តុកក្តួលក្នុងចិត្តថាវាជារឿងមួយនឹកស្មានមិនដល់សម្រាប់គ្រួសារខ្ញុំមនុស្សខ្ញុំចូលចិត្តធ្វើបុណ្យជួយគេទាំងខ្លួនជំនួសក្រចោះហេតុអីបុណ្យដែលខ្ញុំធ្វើមិនជួយការបំផ្សងរបស់ខ្ញុំវិញខ្លះផងបងខ្ញុំពីគ្រួសារ6នាក់ត្រូវសម្រាប់ព្យាបាលនៅកោះពេជ្រមួយគ្រួសារទៀត4នាក់សម្រាប់ព្យាបាលនៅសាលាចម្ពោះវ័នមួយគ្រួសារទៀត4នាក់នៅបុរីពិភពថ្មីសានសុខអ្នកផ្ទះខ្ញុំ4នាក់ទៀតហេតុអីស៊ូស៊ូទាំងអស់គ្នាឆាប់បានត្រឡប់ទៅផ្ទះយើងរៀងរៀងខ្លួនវិញណាបញ្ជាក់ខ្ញុំមិនដែលបានទៅជួបពួកគាត់ទេគាត់ឆ្លងមកពីអ្នកក្នុងភូមិដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV 9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VCTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ